តុនិយមទើបបានប្រកាសអាសន្ននៅសញ្ញាព្រមានអំពីកម្រិតទឹកភ្លៀងពណ៌ខ្មៅបានន័យថាតំបន់ជាច្រើននៅហុងកុងមានកម្រិតទឹកភ្លៀងលើស70មីលីម៉ែត្រក្នុង1ម៉ោងមិត្តរួមការងារយើងកញ្ញាហ្វឹងស៊ឺយូកំពុងនៅភូមិសិនជាសៀនស្ថានភាពពេលនេះយ៉ាងម៉េចទៅហើយចាលោកលេងជិនជិនពេលនេះខ្ញុំនៅភូមិសិនជាសៀនភ្លៀងបន្តធ្លាក់ខ្លាំងបែបនេះមកយូរហើយនិងមានការហូរច្រានពីទឹកសមុទ្រដូច្នេះហើយការជន់ទឹកមិនទាន់ប្រាស្រ័យទេតែពេលទឹកឡើងខ្ពស់ខ្លាំងកំពុងអាចនឹងឡើងដល់ត្រឹមជង្គង់មានរូបភាពហើយបញ្ចាំងវីដេអូចាំងใจเย็นទៅឆាប់ឡើងទៅទឹកចាប់ផ្ដើមខោចូលផ្ទះពលរដ្ឋហើយអរគុណហ្វុងជាយូពួកយើងទើបទទួលបានវីដេអូផ្ដាច់មុខមួយថតដោយអ្នកកាសែតពួកយើងចាងជាយិនតាមការមើលឃើញហេតុការណ៍កើតឡើងនៅផ្សារទំនើបក្រោមដីមួយច្រកចេញត្រូវបានបំផ្លាញដោយទឹកជំនន់មនុស្ស8នាក់កំពុងជាប់គាំងនៅខាងក្នុងក៏មានអ្នកកាសែតយើងចាងជាយិនផងដែរសូមអនុញ្ញាតសម្រាប់បន្តិចព័ត៌មានបន្ថែមអំពីព្យុះនិងមានបន្តិចទៀតនេះខានសម្រាប់3នាទីម៉ោងផ្សាយនេះជារបស់ខ្ញុំលោកមិនមែននៅខាងខ្ញុំទេចាំងใจเย็นមានសម្ដែងថតបានវីដេអូដែលផ្ទុះខ្លាំងតម្រូវឲ្យនាងចេញព័ត៌មានផ្ដាច់មុខមិនអញ្ចឹងបានន័យថាម៉េចឲ្យខ្ញុំទទួលការខាត់បងនេះបើថតអ្វីដែលអាចផ្ទុះជាងនេះលោកអាចរក្សាតំណែងបានឲ្យអាយវ៉ាន់មកកាន់ជំនួសខ្ញុំចុះទៅដល់ផ្ទាល់ពេញចិត្តហើយនៅបុគ្គលិក ANK មានការបដិញ្ញាចិត្តខ្ពស់គួរតែលើកទឹកចិត្តខ្ញុំជាយាមបញ្ចុះបញ្ចូលចុចឲ្យទៅស្ទូឌីយោព្រោះយើងត្រូវការគេគ្រប់គ្រងការផ្សព្វផ្សាយក៏ប៉ុន្តែដោយសារតែការប្រកួតប្រជែងនៅក្នុងចំណោមមិត្តរួមការងារគេចិត្តក្តៅតាមស្ថានភាពខត់យ៉ាងណាក៏គេមិនព្រមស្ដាប់ខ្ញុំគិតថានោះគឺជាមូលហេតុដំបូងដែលនាំឲ្យមានសោកនាដកម្មនេះកើតឡើងជើញគួយចាប់ដើមទៅមានប្រាប់ទៅព័ត៌មានទៀតថាយើងបង្កើតក្រុមឆ្លើយតបវិបត្តិហើយនៅចាត់មនុស្សធ្វើហើយ5នាទីទៀតនឹងប្រកាសអរលោកប្រធានមានអ្វីចង់និយាយដែរទេរូបភាពពីផ្កាយរណបបង្ហាញថាភ្លៀងនឹងបន្តធ្លាក់ខ្លាំងទៀតតំបន់ថ្មីភាគខាងលិចនឹងរងគ្រោះធ្ងន់ធ្ងរខ្លាំងយើងរំពឹងថាវានឹងមានកម្រិតទឹកភ្លៀងខ្ពស់បំផុតប្រចាំឆ្នាំយើងបងវាយតាំងស្តុកទឹកចំនួនហើយដែលវាជួយទប់បានប្រហែលជា1ម៉ោងទៅ2ម៉ោងដែរអន្តរភាពចម្បងរបស់ពួកយើងគឺសង្គ្រោះនៅជាប់គាំងនៅផ្សារក្រមដីការធានាឲ្យមានដំណើរការធម្មតានៅផ្នែកសង្គ្រោះបន្ទាន់ជាភារកិច្ចចម្បងយើងនឹងផ្ដល់ព័ត៌មានថ្មីដល់អ្នកកាសែតរៀងរាល់15នាទីម្ដងឡនណាសូមអនុជូកឋានទាំងអស់សហការគ្នាការបន្ថយចំនួនអ្នករងគ្រោះខ្ញុំសូមចេញទៅក្រៅព្រៀងចម្លើយសម្រាប់សំណួរដែលអ្នកកាសែតសួរច្រើនយ៉ាងម៉េចខាធីជួយខ្ញុំរឿងមួយខ្ញុំចង់បានព័ត៌មានផ្ដាច់មុខពីប្រភពនាំឲ្យទឹកលិចមានព័ត៌មានអីខ្លះទេព័ត៌មានច្បាស់ជាមានតែលោកជំពាក់គុណខ្ញុំហើយខ្ញុំថាឡើយភ្លៀងធ្លាក់ខ្លាំងសូម្បីតែមេឃបើកថ្ងៃក៏ពួកយើងមិនខំបញ្ជូនសម្ភារៈទៅថតបែបនេះដែរបើកឡានតែភ្លៀងអញ្ចឹងគ្រោះថ្នាក់ណាស់មិនអញ្ចឹងរកកន្លែងមួយសម្រាប់បន្តិចទៅបើមិនខំប្រឹងពេលនេះបានសម្រាប់រហូតមិនខានហើយបើអញ្ចឹងមិនចាំបាច់ធ្វើទេមានពេលខ្លះខ្ញុំយល់ថាពួកថ្នាក់លើល្ងងខ្លាំងណាស់ហេតុអីចឹងទេបងចោចបងមានអ្នកកាសែត20ទៅ30នាក់នៅការបង្គាប់លបាក់ប៉ុណ្ណឹងអញ្ចឹងប្រាក់ខែផងច្រើនជាងប្រាក់ខែពួកគេបូកបញ្ចូលគ្នាច្បាស់ជាអត់ហើយប្រកាសហើយគិតទៅលុយទាំងអស់នោះអត់បានមកបងទេតែបងរ៉ាប់រងការងារទៅឯងគិតទៅមិនចំណេញទាន់តែសោះពួកយើងគ្រាន់តែធ្វើការពីប្រាក់ខែហេតុអីធ្វើការលើកកម្លាំងលបងកៅអ្នកកាសែតនៅ SNK មានតែ2អ្នកគត់ដែលខ្ញុំគោរពម្នាក់គឺអ្នកស្រីហ្វាងអ្នកទៀតគឺលោកស្ងប់អារម្មណ៍ស្ដាប់ខ្ញុំសាច់ស្ដាប់ខ្ញុំសាច់
វីដេអូទៅ SNK រួចហើយមានមនុស្សដឹងថាពួកយើងនៅខាងក្នុងនេះហើយក្រុមសង្គ្រោះកំពុងតាមមកជួយពួកយើងមានមនុស្សមកជួយហើយដូច្នេះត្រូវតាំងចិត្តឲ្យស្ងប់ ជួយគួយជើងផងទៅខ្ញុំមិនដឹងលោកស្ដាប់ទេ បងកៅនៅត្រង់នេះដឹងហើយថតបានហើយពេលខ្ញុំឈរនៅទីនេះហើយនិយាយត្រូវថតទៅតាមខ្ញុំរួចហើយខ្ញុំអង្គុយចុះពេលខ្ញុំអង្គុយចុះថតទៅតាមខ្ញុំមកដល់ត្រង់នេះរួចពេលខ្ញុំក្រោកឈរក៏ត្រូវចាប់រូបខ្ញុំឈរដែរយល់ទេអូខេត្រៀមទៅហើយចាប់តាមទស្សនិកជនឥឡូវនេះខ្ញុំកំពុងនៅភ្នំថ្មតោដែលវាជាតំបន់មួយជាចំណុចខ្មៅដែលតែងតែលេចទឹកខ្លាំងនៅទីក្រុងហុងកុងផ្នែកខាងលើតំបន់វងតៃស៊ីនយើងទទួលបានព័ត៌មានថាទីនេះជាប្រភពដែលបណ្ដាលឲ្យលេចទឹកខ្លាំងញឹកញាប់នៅតំបន់វងតៃស៊ីនទាំងអស់គ្នាមើលចុះសម្រាប់រាប់តោននៅទីនេះធ្វើឲ្យកកស្ទះផ្លូវទឹកធ្វើឲ្យទឹកភ្លៀងមិនអាចហូរចូលទៅកន្លែងហើយមិនអាចទៅដល់អាងស្តុកទឹកបានចុងក្រោយទឹកបានហូរតាមទម្រាបភ្នំសំខាន់ចូលទៅកាន់តំបន់ទីប្រជុំជនតំបន់វងតៃស៊ីននៅរងគ្រោះមុនគេខ្លាយជាកន្លែងប្រមូលផ្ដុំទឹកជាមូលហេតុទឹកលេចញឹកញាប់ទាំងអស់គ្នាមើលចុះសម្រាប់ទាំងអស់នេះរួមមានបំណែកដីឥដ្ឋសម្រាប់បាញ់ស៊ីកសំណល់ផ្លាស្ទិកនិងសំបកគ្រាប់កំភ្លើងទំនងហូរមកពីទីលានបាញ់កំភ្លើងលើក្រុមនេះឯងសំណល់ទាំងអស់នេះមិនត្រឹមតែបំពុលបរិស្ថាននិងប្រភពទឹកប៉ុណ្ណោះទេថែមទាំងធ្វើឲ្យកកស្ទះផ្លូវទឹកទៀតបណ្ដាលឲ្យតំបន់នេះលេចទឹកញឹកញាប់ក្លឹបបាញ់កំភ្លើងមិនទាន់បកស្រាយនៅបញ្ហានេះពួកគេមិនអាចគេចវេះការទទួលខុសត្រូវបានទេចំបាត់យ៉ាងទីយិនពី SNK និងបន្តពុះពៀបជុកលៀងដើម្បីយកព័ត៌មានទឹកលិចនេះជូនដល់អស់លោកល្អណាស់ខាត់ល្អណែលបងកៅថតយករូបភាពបន្ថែមញ៉ាទៅពួកគេថាខ្ញុំក៏អាចកាត់តព័ត៌មានល្អដែរខ្ញុំមិនចាញ់ចាំជាយាននោះទេចាំស្បយភ្លៀងសិនទៅអត់ទេចាំមិនបានទេថតបន្តទៀតលោកនេះអត់ចិត្តមែនត្រង់នេះថតត្រង់នេះទៅត្រង់នេះមែនទេអត់នឹងហើយមើលកាមេរ៉ាមើលអេក្រង់ល្អថតទៅថតត្រង់នេះទាំងអស់គ្នាកុំតន់អស់សង្ឃឹមពួកយើងនឹងមិនកាត់អីទេក្រុមសង្គ្រោះកំពុងមកជួយហើយបន្តិចទៀតនឹងបានចេញទៅវិញកុំបាក់ទឹកចិត្តឲ្យសោះ នាងកំពុងថតមែនទេខ្ញុំមានភាពដាច់ដាំទៅកូនប្រុសខ្ញុំមុននឹងទឹកចំនួនលេខក្បាលពួកជើងអាចខ្ញុំនិយាយបានទេ ចាំចេញពីទីនេះទៅប្រាប់ដល់ខ្លួនឯងទៅលោកអាចធ្វើបាន ជួយថតទុកពីចុងក្រោយពួកជើងផងទៅពួកជើងនឹងស្លាប់បាត់ភ្នែកចិត្តហើយកូនប្រុសប៉ាអាចនឹងមិនបានទៅវិញទេពួកជើងក្មេងល្អស្ដាប់បង្គាប់ម៉ាក់កូនប្រុសប៉ាធំឡើងត្រូវខំប្រឹងប្រែងរៀនសូត្រណាដឹងទេប្រពន្ធសម្លាញ់បងមិនដាច់ចិត្តទៅចោលអូនហើយនឹងកូនទេ ខ្ញុំក៏ចង់និយាយពាក្យចុងក្រោយដែរអ្នកម៉ាក់ឲ្យកូនសុំទោសខ្ញុំមិនកូនណាឆ្លោះជាមួយម៉ាក់នោះទេ ប្រថោកទៀមប្រញាប់រៀបការនឹងអ្នកថ្មីសាងគ្រួសារមួយដោយរីករាយ ជួយផងពួកយើងនៅទីនេះជួយផងយើងនៅទីនេះជួយពួកយើងផង តាមចិត្តកុំភ័យអីក្រុមសង្គ្រោះកំពុងតាមជួយហើយ មែនហើយ ខ្លាចអីក្រុមសង្គ្រោះចិត្តមកដល់ហើយ គ្រប់គ្នាថយទៅ ខ្លាចក្រុមសង្គ្រោះមកដល់ហើយ
លោកឃីងលើកនេះយើងឈ្នះធំណាស់ណែញ៉ាំទឹកដោះគោដើម្បីអបអរទៅ កុំអបអរលឿនពេកអីឥឡូវចាំងជាយើងកំពុងតែដេកពេទ្យហើយចចកំពុងតែចាញ់សន្លឹកបៀធំភ្លៀងនៅតែបន្តធ្លាក់គួរផ្សាយអីដើម្បីឲ្យមានអ្នកមើលបន្តប៉ុផ្សេងគេផ្សាយអីខ្លះ ស្ថានីយ៍ស្រីកំណាន់ផ្សាយរឿងកំ pl ែងមានវីដេអូដែរក្មេងប្រុសមានសាច់ម្នាក់ជិះកង់ទៅធ្លាក់ចូលលូទឹក ដល់តាចំណាយតិចប្រសិទ្ធភាពខ្ពស់យើងក៏ត្រូវប្រមូលទិន្នន័យមហាជនឲ្យតម្លៃខ្ពស់ជាងប៉ុស្តិ៍ដទៃបន្តិចបានណា អូខេមានប៉ុស្តិ៍មួយទៀតកំពុងផ្សាយរឿងមួយក្មេងៗកាយចរិតមកក្រុមទៅជ្រកទឹកភ្លៀងក្នុងបន្លាយទឹកឥឡូវកំពុងបាត់ខ្លួន រឿងនេះល្អណាស់រូបភាពច្បាស់បញ្ជូនមនុស្សទៅ បញ្ហាត្រង់ថាបុគ្គលិករបស់យើងកំពុងជាប់ដៃឲ្យហើយពិបាកចាត់ចែងក្រុមថ្មីណា បារម្ភពីរឿងកម្លាំងមនុស្សសម័យនេះម្នាក់មានទូរស័ព្ទគ្រប់ដៃគឺឲ្យតែមានទូរស័ព្ទគឺអាចថតវីដេអូធ្វើបទសម្ភាសន៍បានយ៉ាងណាផ្សព្វផ្សាយដំណឹងនេះទៅនរណាដែលអាចថតរូបក្មេងៗកាយចរិតអស់នោះបាន SNK យើងនឹងទិញជោគមិនថាក្នុងតម្លៃអីទេចង់ឲ្យមនុស្សទាំងក្រុងយកព័ត៌មានឲ្យ SNK ការបង្ហោះនេះត្រូវបានចែកចាយពេញបណ្ដាញសង្គមនៅក្នុងពេលនោះប្រកាសបន្តប្រាប់គ្រប់គ្នាថារង្វាន់$10000សម្រាប់នយោបាយព័ត៌មានស្ម័គ្រចិត្តតើជាស្នាដៃលោកអត់ទេអញ្ចឹងខ្ញុំនឹងធ្វើការសាកល្បងម្ដងទៀតតើចេញពីស្ថានីយ៍ SNK មែនទេព្រោះវីដេអូទាំងនោះសុទ្ធតែនៅក្នុងស្ថានីយ៍លោក SNK ធំណាស់មនុស្សក៏ច្រើនខ្ញុំមិនអាចដើរសួរពួកគេម្ដងម្នាក់ទេរឿងដែលវីដេអូមកដល់ក្នុងស្ថានីយ៍យើងហើយខ្ញុំអាចនិយាយបានថាដោយសារ SNK ជាបណ្ដាញផ្សព្វផ្សាយដ៏ធំមានឥទ្ធិពលលោកយល់ស្របទេដោយសារតែការបង្ហោះនោះធ្វើឲ្យពលរដ្ឋជាច្រើនហ៊ានបន្ថយជីវិតដើម្បីថតតែវីដេអូដែលនាំឲ្យពួកគេជួបនឹងគ្រោះថ្នាក់ទីមួយវាជាតម្រូវការនៃការផ្គត់ផ្គង់មានអ្នកទិញច្បាស់ជាមានអ្នកលក់វិស័យព័ត៌មានតែងតែផ្ដល់កម្រៃដល់មហាជនដែលលក់ព័ត៌មាននេះមិនខុសពីសិលធម៌វិជ្ជាជីវៈនោះទេហើយចំណែកទីពីរវិញមនុស្សពេញវ័យគឺមានសិទ្ធិសម្រេចខ្លួនឯងរាល់អ្វីដែលពួកគេធ្វើគេគួរតែថ្លឹងថ្លែងពីផលចំណេញហើយនឹងហានិភ័យទទួលខុសត្រូវសកម្មភាពខ្លួនឯងក៏ប៉ុន្តែជាលទ្ធផលមានមនុស្សជាច្រើនបានចូលទៅក្នុងលូដើម្បីថតខ្ញុំចាត់ទុករឿងនេះជាវប្បធម៌ដណ្ដើមគ្នាយក like យក share ទោះបីជាគ្មានប្រាក់រង្វាន់ក៏នៅមានមនុស្សជាច្រើនណាស់ថតដើម្បីចង់បានភាពល្បីល្បាញអញ្ចឹងយល់ស្របទេដោយសារតែសកម្មភាពរបស់លោកធ្វើឲ្យលោកលៀងជិញយិនយល់ថាជាការគំរាមកំហែងទើបគាត់ខំប្រឹងធ្វើដងដើម្បីប្រមាញ់យកព័ត៌មានឬក៏និយាយបានម្យ៉ាងទៀតថាគាត់គឺត្រូវបានញុះញង់និងរុញច្រានឲ្យចូលទៅក្នុងស្ថានភាពគ្រោះថ្នាក់ខ្ញុំមិនមែនចោចធ្វើយ៉ាងម៉េចខ្ញុំដឹងថាគេគិតអីបើសួរខ្ញុំថាយល់ស្របឬក៏អត់ចម្លើយខ្ញុំគឺអត់ ជំនួយការចាំងវាំងអរគុណដែលក្រោកឈរឡើងដើម្បីចោច កន្លងមកពួកយើងយល់ច្រឡំថាបងខុបខិតជាមួយនឹង Kingston សុំទោស ឥឡូវខ្ញុំយល់ហើយថាហេតុអីបងបន្តនៅទីនេះ បានហើយឈប់និយាយវែងឆ្ងាយទៅធ្វើការចុះ តាមពិតទៅពួកយើងប្រមូលបានព័ត៌មានមួយចំនួនតែមិនដឹងថាប្រើបានអត់បន្ទាប់ពីថតវីដេអូចុងក្រោយរបស់ចោចលោកកៅឡើងតំណែងយ៉ាងលឿនខ្លាយជាប្រធានផ្នែកសម្ភារៈហើយ Kingston ជាអ្នកឡើងតំណែងឲ្យគេ វីដេអូអនុស្សាវរីយ៍ដែលបញ្ចេញជាសាធារណៈកាត់ដោយដៃលោកចាងវាងផ្ទាល់រឿងពេញយ៉ាងណាគ្មានអ្នកដឹងដូច្នេះវីដេអូដើមនឹងចុងក្រោយបំផុតប្រកាសជានៅជាមួយនឹង Kingston មិនអីទេរឿងទាំងអស់នេះខ្ញុំដឹងតាំងពីដើមមកម្លេះគ្រាន់តែសាកសីលេងនៅផតតាំងជាក់ស្ដែងក៏បាត់ទៀតបើគ្រាន់តែស្មានហើយសង្ស័យលើអ្នកណាម្នាក់ប្រទេសផ្ដាជួយមិនបានទេមានតែឲ្យគេវាយបកយើងវិញបើខ្ញុំជាគ្រប់គ្នាខ្ញុំនឹងប្រយ័ត្ន អញ្ចឹងពួកយើងអាចជួយអីបាន រឿងត្រូវធ្វើបានធ្វើអស់ហើយចាប់ពីពេលនេះទៅមានតែពឹងលើព្រំលិខិត នៅនាងលាវជៀនតើអាចនិយាយអំពីរបាយការណ៍នេះបានទេ បាត់យកការពិសេសនេះត្រូវបានធ្វើឡើងដោយក្រុមការងារវេទិកាមហាជនមួយសប្តាហ៍ក្រោយមានព្យុះព្រឹត្តិការណ៍500ឆ្នាំមានម្ដងតែជាគ្រោះធម្មជាតិឬទង្វើរបស់មនុស្សយើងចង់ក្រងរបាយការណ៍ពីបណ្ដាញសារព័ត៌មានផ្សេងៗនិងបានសម្ភាសន៍អ្នកជំនាញជាច្រើនដើម្បីព្យាយាមស្វែងរកមូលហេតុ គំនូបងប្រុញនេះជាសេចក្តីសន្និដ្ឋានរបស់នាង មិនខុសទេយើងអាចចាប់ផ្ដើមពីផ្នែកខាងលើនៃខ្សែតឹង
តាម SNK ចុះផ្សាយសំណល់ផ្លាស្ទិកនិងគ្រាប់កាំភ្លើងពីទីលានបាញ់កាំភ្លើងនៅលើភ្នំកូនលើគ្នាបង្កឲ្យស្ទះផ្លូវទឹកដែលរារាំងទឹកភ្លៀងមិនឲ្យហូរចូលទៅក្នុងអាងទឹកបានត្រឹមត្រូវផ្នែកទី2ជាលទ្ធផលនៃការស៊ើបអង្កេតរបស់ក្រុមការងារពួកយើងបានរកឃើញថាមានតំបន់មួយចំនួននៅជនបទត្រូវគេប្រើជាទីលានចាក់សម្រាមសំណល់សំណង់ក្នុងបរិវេណយ៉ាងច្រើនសន្ធឹកសន្ធាប់ធ្វើឲ្យកន្លែងខ្លះកខ្ពស់ដោយភ្នំនៅពេលដែលមានភ្លៀងធំម្ដងសំណល់ទាំងនោះបានបាក់ស្រុតចុះព្រមគ្នាជាមួយទឹកភ្លៀងដែលមិនអាចហូរចូលអាងស្តុកទឹកបានទើបហូរចូលទៅក្នុងប្រព័ន្ធលូជាធម្មតាបើគ្មានគ្រោះចុះមកលាយឡំយើងអាចព្យាករកម្រិតទឹកនិងកម្ពស់ទឹកចំនួនអតិបរមានៅក្នុងលូយ៉ាងងាយតែពេលមានល្បាប់ដីលាយឡំនឹងបង្កឲ្យមានការស្ទះលំហូរទឹកខ្លាំងជាការពិបាកក្នុងការទូទាយបំផុតឧទាហរណ៍ពេលគ្រោះធ្វើឲ្យស្ទះផ្លូវទឹកនិងគ្មានទឹកហូរចូលដែលធ្វើឲ្យមនុស្សយល់ច្រឡំថាអាងស្តុកទឹកនោះមានសុវត្ថិភាពតែនៅពេលដែលទឹកឡើងដល់កម្រិតកំណត់មួយសម្ពាធទឹកអាចបំបែកគំនរគ្រោះទាំងនោះបានហើយក្នុងពេលដ៏ខ្លីបរិមាណទឹកភ្លៀងដ៏មហាសាលនឹងហូរសម្រុកចូលធ្វើឲ្យប្រព័ន្ធលូមានគ្រោះថ្នាក់បំផុតទឹកដែលពោពេញដោយល្បាប់ដីនេះបន្តហូរទៅផ្នែកខាងក្រោមចូលទៅក្នុងទីក្រុងនិងតាមដងផ្លូវបង្កឲ្យស្ទះប្រព័ន្ធបង្ហូរទឹកភ្លៀងទើបធ្វើឲ្យផ្លូវថ្នល់ត្រូវលិចលង់ជាដើមហើយទឹកដែលហូរចុះពីលើភ្នំក៏បានគំរាមកំហែងដល់ស្ថានីយរថភ្លើងក្រោមដីចំណតរថភ្លើងក្រោមដីនិងផ្សារទំនើបក្រោមដីបណ្ដាលឲ្យលិចលង់និងមានមនុស្សជាប់គាំងនៅក្នុងនោះចំណុចទាំងនេះសុទ្ធតែបង្ហាញពីទស្សនវិជ្ជារួមតែមួយបើយើងពិតជាចង់ពិនិត្យមើលពីមូលហេតុនៃមរណភាពរបស់ចចយើងជៀសមិនផុតពីការចោទសួរថាតើទឹកចំនួននេះបណ្ដាលមកពីព្យុះភ្លៀងដែលកើតឡើងម្ដង500ឆ្នាំម្ដងឬកើតឡើងពីកត្តាមនុស្សការស៊ើបអង្កេតរបស់យើងបង្ហាញឲ្យឃើញនៅបញ្ហាតាំងពីដើមខ្សែទឹករហូតដល់ចុងខ្សែទឹកអ្នកពាក់ព័ន្ធគ្រប់រូបនៅក្នុងខ្សែសង្វាក់នេះសូម្បីពលរដ្ឋធម្មតាដែលចោលសម្រាមផ្ដេសផ្ដាសឬចាក់កាក់សំណល់ផ្ទះបាយចូលក្នុងប្រព័ន្ធលូសុទ្ធតែជាអ្នកបង្កឲ្យមានទឹកចំនួននេះដូច្នេះចចគ្រាន់តែជាឧបករណ៍មួយនៃអ្នកបាត់បង់ជីវិតក្នុងគ្រោះមហន្តរាយនេះប៉ុណ្ណោះជំនួយការផ្ដោតលើមរណភាពគាត់យើងគួរកលែងមើលឲ្យទូលាយជាងនេះទៅលើប្រព័ន្ធបង្ហូរទឹកធនធានទឹកឬក៏យន្តការនៃការអនុវត្តច្បាប់ដើម្បីដឹងថាតើមានចន្លោះប្រហោងទេអាតាវខានជួបគ្នាយូរហើយណែយ៉ាងម៉េចនឹងណែបងមិនឃើញខ្ញុំមិនឃើញបងសូមទោសដែលមករំខានឯងមើលស្រីស្អាតហេតុអីមិនចូលខ្លួនមកភ្លឺតឡាការស្អីទៅខ្ញុំមិនបានទទួលការកោះហៅណាទាំងអស់ដឹងថាឯងនិយាយអញ្ចឹងខ្ញុំបានយកដីកាមកជាមួយដែរលើកនេះឯងមិនរួចខ្លួនទេទៅជាមួយគ្នាវិញទៅខ្ញុំមិនទៅបងចង់ធ្វើស្អីខ្ញុំនេះជាទោសព្រមមិនតាន់ឯងមិនខ្លាចទេមានគេរកមេធាវីឯងហើយលោកដឹងចម្លើយហើយតើ Kingston ត្រូវហើយមិនក៏លោករកខ្ញុំឃើញមកឯងជាអ្នកប្រាប់ខ្ញុំដឹងអញ្ចឹងខ្ញុំប្រាប់គាត់ថាខ្ញុំមិនអីទេ Kingston ឲ្យអ្វីខ្លះដល់ឯងពាក់ព័ន្ធស្អីនឹងលោកត្រឡប់ទៅធ្វើសាកសីយល់ព្រមឲ្យវេទិកាមហាជនពួកយើងធ្វើការសម្ភាសលាតត្រដាង Kingston ជាអ្នកធ្វើឲ្យជំនួយការចាងវាងឆ្លោះគ្នាសម្រាប់ចចដោយប្រយោលលោកគ្មានលុយគ្មានអំណាចសំអាងអីបញ្ជាខ្ញុំសំអាងលើខ្ញុំឯងមានពេល12ម៉ោងមុនឡើងតុលាការខ្ញុំអ៊ីអេងហ្វៃអាចបញ្ចុះបញ្ចូលឲ្យសត្វស្លាបធ្លាក់ពីលើមេឃដល់ដីខ្ញុំជឿជាក់ថាព្រឹកស្អែកឯងនឹងទៅហុងកុងវិញជាមួយខ្ញុំលេងចិនគឺលោកមែនទេត្រូវហើយបងមែនខ្ញុំរកឃើញក្មេងៗហើយលោកនិយាយថាម៉េចជួយក្មេងសិនចាំនិយាយគ្នាខ្ញុំស្ដាប់មិនឮទេ
បងម៉ែនប្រយ័ត្នផងបងម៉ែនយ៉ាងមិនហើយបងម៉ែន នៅជារឿងចុងក្រោយដែលខ្ញុំចាំបានពេលដឹងខ្លួនឡើងនៅក្នុងឡានពេទ្យបាត់ទៅហើយក៏ជាពេលដែលដឹងដំណឹងស្លាប់របស់លេងចិនយិន ហេតុអីបានមិននិយាយប្រាប់ប៉ូលីសពីរឿងនេះពេលដែលពួកគេយកចម្លើយនាងនោះ ដោយសារខ្ញុំបាត់បង់ការចងចាំបណ្ដោះអាសន្នខ្ញុំចាំរឿងនេះបានក្រោយពេលជួបពេទ្យចិត្តវិទ្យាម្នាក់ដែលប្រើប្រាស់វិធីសន្តំជួយឲ្យខ្ញុំចងចាំឡើងវិញ អរគុណនាងវិនអរគុណសម្រាប់សំណួរ លោកតឡាកាយើងមានព័ត៌មានថ្មីតាក់ទងនឹងសារស័យនៃការកាមេរ៉ាលោកលីនជាដែលតាក់ទងមិនបានពេលនេះកំពុងជិះយន្តហោះចូលខ្លួនបំភ្លឺក្នុងតឡាកាពួកយើងសូមស្នើរងចាំ អនុញ្ញាត Yes ប៉ាកែណាស់ហៀហ្វៃហើយទីបំផុតចាំគ្រប់យ៉ាងវិញហើយខ្ញុំរំភើបចិត្តណាស់ទីបំផុតអាចធ្វើរឿងដើម្បីចោចហើយ ចតគឺជាវីរៈជនពិតៗមិនត្រឹមតែជួយក្មេងនៅជួយបងទៀត នេះជាលទ្ធផលល្អបំផុតសម្រាប់គេនិងសម្រាប់ពួកយើង ក្រោយចេញសេចក្តីសម្រេចផឹកអបអរទីង នៅកន្លែងឯងហ៎ បានតែ ព្រមព្រៀងគ្នាឲ្យចាំប្រាប់ខ្ញុំទៅជជែកគ្នាសិន ទៅផឹកកាហ្វេខ្ញុំទៅជាមួយដែរ មិនក៏អង្គុយទីនេះតែឯង ធ្លាប់ឆ្ងល់នឹងចម្លើយសាកសីខ្លួនឯងទេ អត់ទេហេតុអីទេ សង្ឃឹមថាខ្ញុំគិតច្រើនពេកទៅចុះ នេះជាអ្វីដែលខ្ញុំចង់ចាំថាវាជាការពិត អូខេអញ្ចឹងល្អណាស់ខ្ញុំត្រូវជួបមិត្តភក្តិញ៉ាំបាយថ្ងៃត្រង់ ចូលមកយ៉ាងម៉េច លោកឃីងហៀហ្វៃទៅកាឡាឡំពួរពិតមែន គេមិនខ្មាស់ខ្ញុំទេមែនទេ គេជាប្រភេទមនុស្សគិតតែប្រយោជន៍ពិតជាធ្វើវាមែន គ្រប់គ្រងការខុសខាតដោយខ្លួនឯងប្រសាជាទុកឲ្យអ្នកដទៃបង្ខំយើងបើរឿងនឹងវាផ្ទុះឡើងទៅហើយគឺធ្វើឲ្យមានតម្លៃឲ្យវាល្បីខ្ទោខ្ទាឲ្យនឹងមិនមានបញ្ហាដល់យើងទេរកមេធាវីប្រាប់ថារកបានវីដេអូមិនទាន់បញ្ចេញហើយបាទសូមជម្រាបជូនស្ថានភាពបច្ចុប្បន្នអ្នកកាន់កាមេរ៉ាលីនជាដែលលើកឡើងពីមុនគឺមិនចូលខ្លួនបំភ្លឺទេហើយពួកយើងគឺត្រូវគេបោកប្រាស់ហើយគេមិនបានឡើងយន្តហោះមកហុងកុងវិញទេ ខ្ញុំអ៊ីអ៊ីងហ្វៃអាចបញ្ចុះបញ្ចូលឲ្យសត្វស្លាប់ធ្លាក់ពីលើមេឃមកដល់ដីខ្ញុំជឿជាក់ថារឹកស្អែកឯងនឹងទៅហុងកុងវិញជាមួយខ្ញុំអាកាចាំមិនទៀតហើយណា គេមិនត្រឡប់មកវិញជាមួយខ្ញុំទើបខ្ញុំបោះទូរស័ព្ទគេចូលអាងទឹកហើយនឹងគ្មាននរណារកគេឃើញ យើងមានវីដេអូថ្មីដាក់ចូលតុលាការដើម្បីពិចារណាខ្ញុំស្នើសុំឲ្យលោកចៅខពន្យល់អំពីប្រភពដើមរបស់វា អនុញ្ញាត អ
លោកតុលាការខ្ញុំសូមដកវីដេអូដែលដាក់ជូននិងមិនចាក់បញ្ចាំងបានទេ ណែសាក់សីកាលណាដាក់ជូនតុលាការហើយនោះវានឹងក្លាយទៅជាផតតាងលែងជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនឬកម្មសិទ្ធិក្រុមហ៊ុនទៀតហើយលោកមិនអាចរារាំងការលាតត្រដាងនេះជាដាច់ខាត យល់ទេសូមបញ្យល់លម្អិតថាហេតុអីលោកមិនចង់លាតត្រដាងទៅខ្ញុំអាចជ្រើសរើសមិនឆ្លើយបានទេ សាក់សីសូមរំលឹកថាលោកបានស្បត់នៅក្នុងតុលាការរួចហើយលោកត្រូវតែនិយាយការពិតទាំងអស់ទើបបានមិនអាចលាក់បាំងបានឡើយ ខ្ញុំបារម្ភថាវានឹងប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់នរណាម្នាក់ហើយនឹងបង្កឲ្យមានផលប៉ះពាល់ដល់ផ្លូវចិត្តនៃគ្រួសារសព តែផលវិបាកនោះមិនអាចមានទម្ងន់លើភាពសំខាន់នៃការពិតទេ កំឡុងមានព្យុះ500ឆ្នាំមានម្ដងអាគារ ANK ពួកយើងក៏រងផលប៉ះពាល់ដូចគ្នាដោយសារតែចរន្តអគ្គិសនីនិងបណ្ដាញអ៊ីនធឺណិតគឺមិនថិតថេរហើយក៏មានដាច់ចរន្តអគ្គិសនីក្នុងរយៈពេលខ្លីដូច្នេះឯកសារ Digital មួយចំនួនត្រូវបានបាត់បង់រួមទាំងវីដេអូដើមនៅក្នុងតំបន់អាងស្តុកទឹកភ្លៀងនោះឬក៏និយាយម្យ៉ាងវិញទៀតនោះអ្វីដែលយើងនិយាយពីមុននេះគឺជាវីដេអូដែលបានកាត់តសម្រាប់ការចាក់ផ្សាយប៉ុណ្ណោះតែនៅ1ម៉ោងមុននេះយើងបានរកឃើញឯកសារដើមពីក្នុងបណ្ណាគារហើយនៅក្នុងនោះបង្ហាញថាចិញ្ចឹមបង្ហាញពីសកម្មភាពសង្គ្រោះទាំងស្រុងតែម្ដងខ្ញុំក៏មានការសោកស្ដាយដែលខ្ញុំបាននិយាយបែបនេះក៏ប៉ុន្តែឧបទ្ទហេតុនេះគឺបណ្ដាលមកពីកំហុសសម័យខ្លួនសាកសពតែម្ដង បងកៅទីបំផុតខ្ញុំរកឃើញពេញហើយត្រូវតែថតពេលដែលខ្ញុំជួយពេញខ្ញុំមិនជឿថា SNK ទៀតលេចរកខ្ញុំចេញពីនេះណាបងខ្ញុំដោះស្រាយទៅតែកាន់ទៅវិលពេញជាប់តែទៀតខ្ញុំមកវិញបើខ្ញុំថតរូបភាពទាំងអស់នេះបានខ្ញុំនឹងអាចយកឈ្នះយ៉ាងជាយើងមិនខានអ្នកដែលអាចទៅច្បាស់ជាខ្ញុំ SNK លាំងពីចិត្តរាយការណ៍ផ្ទាល់ចេញពីបលាយទឹកខ្ញុំបានរកឃើញថ្មីទៅហើយដោយសារស្ថានភាពអាកាសធាតុកាន់តែអាក្រក់ហើយទឹកកំពុងតែឡើងយើងកំពុងតែប្រណាំងជាមួយពេលវេលាដើម្បីទៅគ្រោះមនុស្សឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានចាទៀតពូមកជួយហើយទីដងពូមកលោកពូខ្ញុំខ្លាចណាស់ចូលមកតោះមកជាប់ហើយកុំខ្លាចពូនឹងរកឯងចេញពី chọn mà cùng tư vô tưនេះជាផតតាំងជាស្ដែងថ្មីពីស្ថានីយទូរទស្សន៍ ANK បង្ហាញពីនាទីចុងក្រោយរបស់លោកជិញយិនបំពេញចម្លើយបន្ថែមនៅអ្វីដែលរកមិនឃើញ វីដេអូនេះមានភាពផ្ទុយគ្នាស្រឡះពីចម្លើយសាកសីរបស់បុគ្គលិកម្នាក់សូមអង្គតុលាការ
ក៏ត្រារឿងនេះទុកពិនិត្យថាតើមានអ្នកផ្ដោតចម្លាយខ្លាំងៗដែរទេបើសិនជាពាក់ព័ន្ធទៅនឹងព្រំប្រទាននោះខ្ញុំស្នើឲ្យប៉ូលីសធ្វើការស៊ើបអង្កេតរឿងនេះគណៈវិនិច្ឆ័យការបើកសវនាការស៊ើបអង្កេតនេះឡើងវិញភាគច្រើនគឺដោយសារតែកំណត់ត្រាព័ត៌មានរបស់ SNK ដែលបង្កើតជាសំណួរជាច្រើនរួមទាំងការបង្ខិតបង្ខំអ្នកស្លាប់ឲ្យចូលទៅក្នុងគ្រោះថ្នាក់គឺជាដើមហេតុសម្រាប់គេដែរប្រយោជន៍ការសន្និដ្ឋានលើកដំបូងស្លាប់ដោយសារគ្រោះថ្នាក់អាចប្រែទៅជាអំពើមនុស្សឃាតឃាតកម្មដោយចេតនានិងមានឥទ្ធិពលយ៉ាងខ្លាំងដល់ដំណើរការក្តីហើយធ្វើឲ្យក្រុមគ្រួសារសពមានមន្ទិលសង្ស័យលើការស៊ើបអង្កេតនេះដូច្នេះហើយសម្រាប់ក្តីរបស់យើងនឹងផ្ដោតទៅលើកត្តាមនុស្សនិងកត្តាប្រព័ន្ធការងារចំណុចទី1តើមានអ្នកណាទទួលខុសត្រូវចំពោះការស្លាប់របស់អ្នកស្លាប់ដែរទេចំណុចទី2អាចជាប្រព័ន្ធប្រតិបត្តិការមានការចន្លោះប្រហោងរហូតដល់មិនអាចរារាំងហេតុការណ៍នេះបានគោរពនេះគឺដោយសារតែពួកនាងបាក់វាពេញចិត្តហើយនៅបានហើយយើងទៅវិញ In the dark, silent and cold, layers of light. They couldn't blind my soul. And in the sunlight, good times had been spent. My life seemed to come to an end. Another story. បងកៅក្នុងកន្លែងទឹកនេះយើងបានរកឃើញក្មេងកាយចរិតប្រមាណអ្នកដែលបានបាត់ខ្លួនពិនិត្យដល់ផ្លែតពួកគេហាក់ដូចជាគ្មានរបួសអ្វីគ្រាន់តែតក់ស្លុតខ្លាំងក្រុមសង្គ្រោះស៊ីវិលនឹងនាំពួកគេទៅកាន់កន្លែងដែលមានសុវត្ថិភាពក្នុងពេលឆាប់នេះណែក្មួយៗមិនអីទេយ៉ាងម៉េចរកឃើញគ្រប់គ្នាហើយអត់ទេមិត្តភក្តិរបស់ខ្ញុំបាត់ម្នាក់បាននាំក្មេងៗទៅរកកន្លែងដែលមានសុវត្ថិភាពហើយលោកនៅទីកន្លែងនេះហើយណាបានបើទេប្រយ័ត្នផងព័ត៌មានចុងក្រោយនៅមានក្មេងម្នាក់ទៀតក្នុងកន្លែងទឹកបាត់ខ្លួនសូមបន្តតាមដានការផ្សាយផ្ទាល់របស់ SNK តោះយើងលបងកៅចូលទៅក្នុងទៀតមានសម្លេងពីខាងនោះជួយផងខ្ញុំនៅខាងនេះជួយខ្ញុំផងខ្ញុំនៅទីនេះជួយខ្ញុំផងលបងកៅទីបំផុតរកឃើញក្មេងនោះហើយបន្តថតពេលខ្ញុំកំពុងជួយគេខ្ញុំមិនជឿថា SNK មានតែវិរៈជនចេញនេះទេខ្ញុំនៅត្រង់នេះមកជួយខ្ញុំផងថយមកវិញគ្រោះថ្នាក់ណាស់ទុកឲ្យក្រុមសង្គ្រោះជាអ្នកជួយគេទៅណាកាន់តែជាប់ទៅមើលក្មេងនេះឲ្យជាប់ខ្ញុំនឹងឆាប់មកវិញខ្ញុំថតរូបភាពទាំងអស់នេះបានខ្ញុំអាចឈ្នះចាងជាយិនមិនខានអ្នកដែលអាចនៅច្បាស់ជាខ្ញុំ SNK លៀងជាយិនរាយការណ៍ផ្ទាល់ចេញពីបន្លាយទឹកខ្ញុំបានរកឃើញក្មេងនោះហើយដោយសារតែស្ថានភាពអាកាសធាតុកាន់តែអាក្រក់ហើយទឹកកំពុងតែឡើងយើងកំពុងតែប្រណាំងជាមួយនឹងពេលវេលាដើម្បីសង្គ្រោះមនុស្សឲ្យបានឆាប់តាមដែលអាចធ្វើទៅបានយ៉ាងម៉េចទៅហើយបងម៉ែនយ៉ាងម៉េចទៅហើយនាងយ៉ាងម៉េចទៅហើយនាងសិនអ
ការស្លាប់របស់ជិញយើងមានទៅឲ្យបងមិនទេ I am scared, hurt សូមមើលមកខាងណា on សូម the មើលមកកាមេរ៉ា road without a shelter, but I don't tremble, waiting to be sown. ចៃដន្យម្លេះ ពួកយើងលះបង់ច្រើនណាស់ដើម្បីធ្វើរឿងនេះតែនេះជាលទ្ធផលគឺខ្ញុំជាអ្នកធ្វើឲ្យគេឈឺចាំ ការពិតមិនលំអៀងតែហេតុអីពួកយើងមិនសប្បាយចិត្ត ការពិតមិនលំអៀងរាយការណ៍ព័ត៌មានមិនលំអៀងតែមនុស្សទៅវិញទេមានភាពលំអៀងពួកយើងចង់បានការពិតគ្រាន់តែថាមិនមែនការពិតរបៀបនេះតែពួកយើងធ្វើខុសមែនទេ ចោះជាមនុស្សបែបណានោះពួកយើងសុទ្ធតែដឹងច្បាស់យើងគួរតែសួរវិញថាតើពួកយើងរំពឹងចង់បានអី ខ្ញុំខំមាត់សង្កត់ចិត្តនឹង Kingston យូរណាស់ទោះមិនសប្បាយចិត្តយ៉ាងម៉េចក៏ទ្រាំនៅ SNK គឺដើម្បីចោញគេផ្ដល់កម្លាំងចិត្តដល់ខ្ញុំឲ្យខំប្រឹងបន្តធ្វើរឿងដែលខ្ញុំគិតថាជារឿងត្រឹមត្រូវតែមិនស្មានថា Kingston ជាអ្នកជួយគេទៅវិញគឺពួកយើងជាអ្នកទៅហែកហួររឿងរ៉ាវរបស់គេគ្រប់គោលការណ៍សារព័ត៌មានដែលខ្ញុំធ្វើខុសរាល់បន្លាចដែលចាក់ដោតក្នុងសិលធម៌ចិត្តខ្ញុំដើម្បីអ្វី ខ្ញុំយល់ច្រើនឆ្នាំមកនេះខ្ញុំខំប្រឹងប្រែងធ្វើការដើម្បីតែបានឡើងខ្ពស់ព្រោះថាខ្ញុំចង់បានអំណាចដែលចាប់បានទីតាំងធនធានមានធនធានខ្ញុំអាចធ្វើឲ្យមានយុត្តិធម៌តែយុត្តិធម៌ពិតជាអ្វីទៅ ខ្ញុំមិនដឹងត្រូវប្រឈមមុខនឹងលោកពូអ្នកមីងបែបណាទេមនុស្សស្លាប់បាត់ហើយឬក៏កាយមកធ្វើអីទៀតចោចបានស្លាប់ម្ដងរួចទៅហើយហេតុអីគាត់ក៏កាយឲ្យគេមកស្លាប់ម្ដងទៀត ខ្ញុំនិយាយទូរស័ព្ទមកផ្លែអាឡូលោកប្តីចេញពីតុលាការហើយអូនមិនអីទេអ្នកនាងវិនមិនអីទេហ៎
តើខួរក្បាលខ្ញុំមានបញ្ហាអីទេ ខ្ញុំបានពមៀនហើយកាន់តែន្ទះសាកាន់តែងាយបង្កើតកំហុសជាបានខ្ញុំម្ដងទៀតខ្ញុំប្រកាសជាអាចចាំបាន ចង់រកចម្លើយអ្វីសួរខ្លួនឯងឲ្យច្បាស់សិនការស្លាប់របស់ចចចម្លើយបានរកឃើញហើយគ្រាន់តែចម្លើយនៅក្នុងចិត្តនាងមិនទាន់រកឃើញប៉ុណ្ណោះ ខ្ញុំមិនចង់ស្ដាប់ពាក្យនេះទេតើខ្ញុំមានបញ្ហាអីហេតុអីបានជាខ្ញុំបែបនេះខ្ញុំចង់ដឹងថាហេតុអី ខ្ញុំអាចជួយនាងបានតើតានាងព្រមជួយខ្លួនឯងអ្នកនាងវិនអ្នកនាងត្រូវតែព្យាយាមកាត់ចិត្តពីវាឲ្យបានកុំលាក់បាំងកុំរារាំងខ្ញុំចង់មើលឃើញជ្រៅជ្រៅបំផុតជ្រៅដល់បាតជ្រៅរហូតដល់មើលឃើញវិនហួយសិនពិន Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my